ការប្រកួតរបស់កីឡាករបាទបង្គោលក្រហមអមចារិតស្មីនិងម៉ារីធីបាទពិតជាអស្ចារ្យណាស់បាទសូមសរសើរដល់ទឹកចិត្តដ៏មុតស្រួចរបស់បងប្អូនរបស់កីឡាករទាំងពីរដូច្នេះបាទចំពោះអស់លោកអ្នកបាទបងប្អូនជនរួមជាតិជាពិសេសអស់លោកបរិបរោះបាទដែលលោកមានវ័យកាន់តែច្រើនបន្តិចក៏ដោយបាទហួសវ័យអាយុជាកីឡាករក៏ដោយក៏ប៉ុន្តែដើម្បីឲ្យមានកម្លាំងខ្លាំងក្លានិងទឹកចិត្តមុតស្រួចដូចជាកីឡាករកំពុងតែវ័យពេញកម្លាំងបាទសូមមេត្តាកុំភ្លេចទទួលទានរសជាតិដ៏ឆ្ងាញ់ពិសាពោពេញទៅដោយធម៌ពុលនិងប្រាជ្ញាដ៏ជ្រាលវៃគឺភេសជ្ជៈពៅកម្លាំងខរបើអ្នកតស៊ូដ៏អស្ចារ្យបាទមួយកំប៉ុងទៅអស់លោកអ្នកអើយបាទកុំថាឡើយការងារថ្ងៃសុបិតាការងារយប់នឹងបាទអស់លោកស្រុកស្រីធ្វើដល់ម៉ោងប្រហែលក៏មិនចេះហត់នឿយដែរបាទចាំសូមគោរពដល់រសជាតិដ៏ឆ្ងាញ់ពិសាភេសជ្ជៈពៅកម្លាំងខារបៅអ្នកតស៊ូដ៏អស្ចារ្យបាទមានតម្លៃសមរម្យហើយត្រូវបានចែកចាយលក់ជូនទូទាំងប្រទេសជាតិកម្ពុជាហើយជាបាទប្រភេទកំប៉ុងកុំភ្លេចបាទមុននឹងបោះកំប៉ុងទទួលទានហើយមុននឹងបោះកំប៉ុងចូលទៅក្នុងធុងសំរាមបាទសូមមេត្តាកុំភ្លេចពីកោស sticker ដែលមានរង្វាន់បាទជាថវិកាចាប់ពី 5,000 រៀល 10,000 រៀល 50,000 រៀល 100,000 រៀល 150,000 រៀលរង្វាន់ធំគឺថាអស់លោកអ្នកកោសទៅអាចនឹងបាទរង្វាន់ធំគឺ1លានរៀល1លានរៀលបាទរង្វាន់សរុបទាំងអស់ហ្នឹងគឺរហូតដល់ទៅ100លានរៀលដែលផ្ដល់ជូនជាការអរគុណបាទពីក្រុមហ៊ុនភេសជ្ជៈពៅកម្លាំងខារបាវបាទជូនចំពោះអតិថិជនរបស់ខ្លួនបាទឥឡូវនេះក៏សូមបង្វាយអារម្មណ៍អស់លោកអ្នកតាមដានប្រវត្តិសង្ខេបនៃការប្រកួតរបស់កីឡាករគូពិសេសទី3បាទសម្រាប់ថ្ងៃនេះគឺថាគ្មានគូដែលអត់ពិសេសទេបាទតាំងពីគូទី1ទី2ទី3នេះគឺសុទ្ធតែជាពិសេសហើយចូលដល់គូទី4ជាគូឯកហ្នឹងគឺពេជ្រសុផាន់ប៉ះជាមួយនឹងមេចនាបាទបង្គោលក្រហមសរុបបន្ថនអាយុ25ឆ្នាំទម្ងន់57គីឡូក្រាមមានស្រុកកំណើតនៅភូមិបោះក្រឡាញ់ឃុំជ្រាវស្រុកសៀមរាបខេត្តសៀមរាបប្រវត្តិប្រគួតរបស់កីឡាករសរុបបន្ថនបានចំនួន33ដងឈ្នះ24ដងចាញ់7ដងមិនដែលស្មើលបដួលគូប្រកួតឲ្យត្រឡប់បានចំនួន10ដងប្រគល់លើចុងក្រោយឈ្នះកីឡាករបឺតសំខាន់ដោយពិន្ទុកីឡាករសរុបបន្ថនមកពីសមាគមកីឡាប្រដាល់កងយុទ្ធពលខេមរៈភូមិន្ទបាទលោកគ្រូបង្វឹកគឺលោកគ្រូឈិតសរឹមហើយនិងលោកគ្រូខាត់ភិនគេថ្វាយបង្គំគ្រូគឺតាមរបៀបហៅថានាគលេងទឹកបាទចំណែកឯកីឡាករដែលបានថ្វាយបង្គំគ្រូចាប់រួចរាល់ហើយគឺបង្គោលខៀវបឺតសំខាន់មានអាយុ24ឆ្នាំទម្ងន់57គីឡូក្រាមមានស្រុកកំណើតនៅភូមិតាក្រៀមស្រុកឃុំតាក្រៀមស្រុកបាណន់ខេត្តបាត់ដំបងប្រវត្តិប្រគល់របស់កីឡាករបង្គោលខៀវបឺតសំខាន់បានចំនួន60ដងឈ្នះ52ដងចាញ់7ដងស្មើពិន្ទុ1ដងធ្លាប់ផ្ដួលគូប្រកួតឲ្យសន្លប់បានចំនួន11ដងប្រគល់លើកចុងក្រោយគឺចាញ់គូស្នេហ៍ចាស់របស់ខ្លួនបាទសូមឲ្យអត់ជាស្រីគឺចាញ់គូប្រកួតចាស់របស់ខ្លួនគឺកីឡាករសរឹមវណ្ធននោះឯងបាទកីឡាករបឺតសំខាន់មកពីក្លឹបសិលវ័នកីឡាលោកគ្រូបងប្អូនលោកគ្រូវិក្មេងថ្មីជំនួសរៀមច្បងបាទជើងចាស់មករូរៀមច្បងមករូឡុងសាលវ័នបាទទៅអាមេរិកហើយនោះគឺបង្ហាត់ដោយកីឡាករធីនរិទ្ធកីឡាករបឺតសំខាន់ថ្វាយបង្គំគ្រូតាមរបៀបព្រះរៀមពតសីមាសូមអធិស្ឋានបាទជម្រាបជូនប្រវត្តិសង្ខេបញាប់បន្តិចពីព្រោះថាខ្លាចអត់មិនទាន់បាទឥឡូវនេះក្រោយពីស្រាប់លក្ខន្តិកៈអាជ្ញាកណ្ដាលហើយកីឡាករទាំងពីរមិនបង្អែបង្អងយូរបាទចាប់ផ្ដើមស្ទង់ស្ទាបបច្ចេកទេសគ្នាក្នុងទឹកទី1តែម្ដងបាទជម្រាបជូនឡើងវិញបាទបង្គោលក្រុមសារុមន្តធនបង្គោលខៀវបឺតសំខាន់បាទការប្រកួតកន្លងមករបស់បឺតសំខាន់មកធ្លាប់ចាញ់កីឡាករសរុបមន្តធនប៉ុន្តែខ្ញុំបាទជឿជាក់ថាកីឡាករបឺតសំខាន់មិនចង់បានបាទឯកតៈកម្មចាស់បាទគេថាមិនចង់បានលទ្ធផលការប្រកួតកន្លងមកទេបាទគេថាចង់បានលទ្ធផលថ្មីគឺថាចង់បានឈ្នះ
ប៉ុន្តែតើគេធ្វើបានសម្រេចដោយបំណងឬក៏មិនបានសរឹមវណ្ធនមិនប្រគល់ជ័យជំនះឲ្យដោយស្រួលស្រួលទេបាទពីព្រោះខ្លួនធ្លាប់ឈ្នះធ្លាប់មានកិត្តិយសរឿងអីថាប្រមចោះចាញ់ដល់ងាយងាយដូចជាមិនជាការស្រួលពេកនោះទេបាទអញ្ចឹងអស់លោកលោកស្រីតាមដានទស្សនាតាមរយៈសំឡេងដែលខ្ញុំបាទធ្វើការអត្ថាធិប្បាយក៏ដូចជាតាមរយៈការសកម្មភាពនៃការប្រគល់របស់កីឡាករទាំង2បាទ5ទឹកបានដឹងលទ្ធផលអូយទាត់ស្ដាំលូសុផាំងរបស់កីឡាករដែលធ្លាប់ឈ្នះកន្លងមកគឺសរុមវណ្ធនបាទចិត្តលោស្ដាំមិនតន់តន់ឆ្វេងដល់ហើយវណ្ធនបើសំខាន់បាទមិនមែនបើទៅមិនសំខាន់ទេបៃកែងបត់ស្ដាំសរុមវណ្ធនដល់ចូលរំកិលទៅរកអូយទាត់ឆ្វេងបងបើខ្លួនឆ្វេងសង្ហាជាខ្លែងបាទកំពុងពេញកំឡោះទៅទៀតយ៉ោអីយ៉ោបងបើខ្លួនឆាច់កែងមុខកបទាត់ស្ដាំកាត់ត្រឡាច់របស់បើសំខាន់បណ្ដាវណ្ធនថយផុតបើចុះអោចាអាចារ្យកណ្ដាលលោកទ្រឹងសរសៃអាចនឹងហៅបានថាជាប្រុសស្អាតជំនាន់មុនបាទប៉ុន្តែឥឡូវនៅតែមានស្នែដដែលលោកគ្រូទ្រឹងសរសៃបាទបាទនិយាយពីសម្រាប់អាជ្ញាកណ្ដាលនៅគណៈកម្មការរៀបចំការប្រកួតគ្មានណាប្រៀបធៀបជាមួយនឹងអាជ្ញាកណ្ដាលឬក៏លោកគ្រូទ្រឹងសរសៃបានឡើយបាទបាទនិយាយអញ្ចឹងទៅកុំឲ្យមាននារីណាលោកឆ្លាញ់លោកទ្រឹងលោកគ្រូទ្រឹងសរសៃសូមអធិស្ឋានលោកមានភាររាជរួចទៅហើយបាទអូកីឡាករទាំងពីរកំពុងតែប្រកួតចាប់ផ្ដើមសន្ធាប់ឡើងសន្ធាប់ឡើងនៅក្នុងទឹកទី1បាទបាទចប់ទឹកទី1តោះបងលោកស្រីនៅនាងកញ្ញាបាទមិនអាចបំភ្លេចបានឡើយកម្មវិធីរបស់យើងអាចដំណើរការទៅមុខបានមិនមានត្រឹមតែម្ចាស់ឧបត្ថម្ភធំប៉ុណ្ណោះទេបាទក្រៅពីភេសជ្ជៈពើកម្លាំងខារបាវដែលជាម្ចាស់ឧបត្ថម្ភធំកម្មវិធីកីឡាប្រដាល់ថ្ងៃសុករបស់ប៉ូលី5ក៏ទទួលបានម្ចាស់ចូលរួមសហការឧបត្ថម្ភពីស្រាក្រហមអាតិចលោកលោកស្រីអាចរីករាយជាមួយនឹងរសជាតិដ៏ឆ្ងាញ់ពិសារបស់ស្រាក្រហមអាតិចបាទជាប្រភេទស្រាទំពាំងបាយជូរលំដាប់ថ្នាក់អន្តរជាតិដែលនាំចូលមកកាន់ប្រទេសជាតិកម្ពុជាពីប្រទេសបារាំងមកលោកអ្នកក្រាន់លឺក្រាន់តលីឈ្មោះថាប្រទេសបារាំងអស់លោកអ្នកដឹងហើយប្រទេសបារាំងគឺជាប្រទេសដែលល្បីលំដាប់ថ្នាក់លេខ1ផ្នែកខាងផលិតស្រាតាំងពីបរមបារាររាប់រយឆ្នាំមកហើយបាទអញ្ចឹងស្រាក្រហមអាតិចដែលនាំមកពីប្រទេសបារាំងនេះគឺពិតជាមានរសជាតិឆ្ងាញ់ធ្វើឲ្យអារម្មណ៍ក៏ដូចជាសុខភាពអស់លោកអ្នកកាន់តែល្អប្រសើរឡើងផងដែរមកឥឡូវនេះដែរក៏សូមទស្សនាជាបន្តទៀតបាទគូពិសេសទី3ទឹកទី2បង្គោលក្រហមសរុបវណ្ធនបង្គោលគៀវបើសំខាន់វណ្ធនលោតសម្រាប់ខ្លួនថយក្រោយអូយបៃឆ្វេងបាទនៅក្នុងពេលនេះដែរបាទសម្ដេចនរោត្តមសេរីវុឌ្ឍប្រងក៏បានឧបត្ថម្ភថវិកាចំនួន100,000រៀលដល់កីឡាករបង្គោលគៀវបើសំខាន់មកពីក្លឹបសិលវ័នកីឡាសូមព្រះអង្គជួបតែពុទ្ធពរទាំង5ប្រការកុំបីឃ្លៀងឃ្លាតឡើយឥឡូវនេះសូមអរលោកអ្នកបាទតាមដានទស្សនាជាបន្តទៀតវៃស្ដាំថែមស្ដាំរបស់បឺតសំខាន់បងបង្កើតរបស់បឺតខំបាទបាទគ្រាន់តែឈ្មោះព្រោះគួរឲ្យចាប់ចិត្តស្ដាប់ទៅហើយបាទបឺតហើយសំខាន់បឺតខំទៀតបាទប៉ុន្តែសូមគំរិតតាកីឡាករបឺតខំនឹងមកប្រកួតលើឆាកសៃវិនប៉ូលី5ជូនអស់លោកអ្នកទស្សនានៅថ្ងៃអាទិត្យទី24ខាងមុខឆាប់ៗនេះហើយបាទបាទជាមួយនឹងជើងខ្លាំងខ្លាកំណាចសង្វិជ្ជការបាទសូមឯតាគំរិតឲ្យសោះក្រៅពីនោះក៏នៅមានគូខ្លាំងខ្លាំងទាំងបាទជាច្រើនគូទៀតផងដែរសរុបទាំងអស់មានរហូតដល់ទៅ9គូឯណោះបាទសម្រាប់ស្វាគមន៍បាទឆ្នាំថ្មីដែលរៀបចំកម្មវិធីប្រកួតកីឡាប្រដាល់ដោយប៉ុស្តិ៍លេខ5បាទថ្ងៃអាទិត្យខាងមុខនេះវៃស្ដាំរបស់បឺតសំខាន់ដុតឆ្វេងរបស់សរបន្ទនវៃស្ដាំក៏វន្ធនដែរបាទសម្រាប់ការនេះគឺថាមានគូពិសេសទាំងអស់ចាប់ពីគូពិសេសទី3ទៅចូលដល់បាទពេជ្រសុផាន់ជាមួយនឹងមេចនាបាទក្រសេះស្រាំទាត់ស្ដាំរបស់បឺតសំខាន់បាទវៃស្ដាំប្រវត្តិប្រកួតកន្លងមកកីឡាករសរុបវណ្ធនធ្លាប់ឈ្នះបាទអូយទាត់មកជើងឡើងវាចន្ទុលបាត់តែវាឲ្យត្រង់វិញសម្រាប់ចន្ទុលរបស់កីឡាករសរុបវណ្ធនស្ទុកចូលទៅវិញឆ្វេងទាត់ឆ្វេងរលជើងនោះផ្លឹបផាប់អយយមិនអីទេបាទ
សម្រាប់ស្ដីពីថ្ងៃសុខប៉ូលី5បាទបើសិនជាគូណាប្រកួតដណ្ដើមបានការគ្រប់គ្រងរហូតខ្លាញ់ទៅជាគូជក់ចិត្តក្រុមហ៊ុនភេសជ្ជៈពើកម្លាំងខារ៉ាបាវអ្នកតស៊ូដ៏អស្ចារ្យបាទឧបត្ថម្ភម្នាក់មកកេះហើយឲ្យយឺតដ៏ស្រស់ស្អាតម្នាក់មួយទៀតផងបាយស្រាំតឆ្វេងក្រសេះស្រាំបីជួយបោកអីចាទៀតទៅឆ្ងាយបាទបើសំខាន់ស្ទុកចូលទៅវាយយកបោះជង្គង់ស្ដាំ